ឯកទេសជាបាសុភាពសុភមនុស្សដល់មភាពគឹមសន្តិភាពអ្នកនាំពាក្យក្រសួងយុតិធធបានបញ្ជាឲ្យដឹងថាកាលពីថ្ងៃនេះបាទកាលពីថ្ងៃទី9នេះបាទឆ្នាំ2019នេះនៅក្នុងឱកាសបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអបុកឆ្នាំ2019នេះខាងមុខសំទោស ខាងមុខនេះក្រសួងយុតិធធបានសម្រេចស្នើសុំលើកលែងទោសនិងបន្ធូរបន្ថយទោសដល់ទណ្ឌិតចំនួន 90 រូបបាទក្នុងនោះមានទណ្ឌិតជានារីចំនួន 58 រូបផងដែរបាទ58រូបច្រើនជាងបរោះទៀតអញ្ចឹងបាទលោកកឹមសន្តិភាពបានបញ្ជាក់យ៉ាងដូចនេះថាក្រោយពីកិច្ចប្រជុំគណៈកម្មការជាតិ ពិនិត្យបញ្ជីស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសដល់ទណ្ឌិតក្នុងឱកាសពិធីអុំទូកបណ្ដែតប្រទីបសំពះប្រខែនិងអកអំបុកដែលប្រព្រឹត្តនៅថ្ងៃទី 10 11 និង 12 ខែវិច្ឆិកាឆ្នាំ 2019 ខាងមុខនេះលើសំណើសុំអនុគ្រោះទោសដល់ទណ្ឌិតសរុប 512 នាក់ស្រី 58 នាក់ដែលជាលទ្ធផលអង្គប្រជុំបានសម្រេចធ្វើសំណើជូនប្រមុខរាជរដ្ឋាភិបាលដើម្បីពិនិត្យនិងសម្រេចទូថ្វាយព្រះមហាក្សត្រជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតក្នុងការផ្ដល់ការអនុគ្រោះទោសដល់ទណ្ឌិត 90 នាក់ស្រី17នាក់ក្នុងចំណោមទណ្ឌិត 90 នាក់ដែលត្រូវបន្ធូរបន្ថយ នឹងលើកលែងទោសឱកាសបន់អុំទូកឆ្នាំនេះមានដូចជា បន្ថយទោស 6 ខែចំនួន 58 នាក់ស្ត្រី 13 នាក់បន្ថយទោស 9 ខែចំនួន 14 នាក់ស្ត្រី 1 នាក់បន្ថយទោស 12 ខែចំនួន 8 នាក់ស្ត្រី 1 នាក់លើកលែងទោសចំនួន 10 នាក់ស្ត្រី 2 នាក់សូមបញ្ជាក់ថា ជារៀងរាល់ឆ្នាំរាជរដ្ឋាភិបាលកម្ពុជាបានរៀបចំឲ្យមានការបន្ធូរបន្ថយនិងលើកលែងទោសដល់ទណ្ឌិតចំនួន 3 ដងក្នុងមួយឆ្នាំក្នុងនោះមានបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរបុណ្យពិសាខបូជានិងបុណ្យអុំទូកផងដែរបាទអស់លោកស្រីអ្នកនាងកញ្ញាការបន្ធូរបន្ថយទោសនេះកុំថាឡើយ ឲ្យតែដល់ពេលបន្ធូរបន្ថយគិតតែប្រព្រឹត្តអំពើខុសណាមួយមិនចឹងកុំគិតថាឲ្យតែដល់ភួយមួយឆ្នាំបន្ធូរបន្ថយនៅក្នុងចូលឆ្នាំខ្មែរពិសាខបូជាហើយនឹងអុំទូកបីដងអញ្ចឹងអស់លោកលោកស្រីអ្នកនាងកញ្ញាជ្រាបហើយការបន្ធូរបន្ថយនឹងកុំអាងតាបន្ធូរបន្ថយអត់ខ្វល់ពីរឿងការជាប់ទោសបាទតែមួយថ្ងៃក៏វាខុសច្បាប់ទៅហើយ ឲ្យតែជាប់គុកយើងជាទណ្ឌិតទៅហើយមិនចឹងលោកកតុងបាទអរលោកលោកស្រីប្រិមិត្តជាការប៉ិនណាស់គឺដោយសារតែព្រះមហាក្សត្រជាពិសេសគឺព្រះអង្គគឺមានរាជនិស្សិតមួយគឺលើកលែងទោសនៅបន្ទូបន្ថយទោសដល់រដ្ឋទណ្ឌិតទាំងអស់ដែលជាប់នៅក្នុងពន្ធនាគារទូទាំងប្រទេសហើយជាពិសេសនោះគឺក្នុងខណៈដែលមានពិធីបុណ្យជាតិធំៗដែលដូចដែលបានរៀបរាប់នេះគឺថាទីមួយគឺបុណ្យចូលឆ្នាំប្រពៃណីជាតិ ទី2គឺបុណ្យពិសាខបូជានិងទី3គឺបុណ្យអុំទូកដែលជាទូទៅគឺតាមរយៈការស្នើសុំពីរាជរដ្ឋាភិបាលដែលមានប្រមុខរាជរដ្ឋាភិបាលសម្តេចតេជោបានស្នើទៅព្រះមហាក្សត្រដើម្បីឲ្យមានការលើកលែងទោសនិងបន្ធូរបន្ថយទោសសម្រាប់ទណ្ឌិតមួយចំនួនបាទប៉ុន្តែយ៉ាងណាក៏ដោយគឺថាដោយដែលលោកអគ្គយុបាលបញ្ជាក់អំបញ្ញមិញគឺថាទោសនៅតែជាទោសបាទការប្រព្រឹត្តខុសនៅតែ ជាទង្វើដែលខុសហើយនឹងត្រូវទទួលទោសបាទដូច្នេះហើយគឺថាសូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងលោកស្វែងយល់អំពីច្បាប់ទម្លាប់ហើយធ្វើយ៉ាងណាធ្វើជាពលរដ្ឋល្អបាទធ្វើជាមន្ត្រីល្អបាទជៀសវាងនៅការទទួលនៅទោសទណ្ឌដែលយើងមិនអាចនឹងរំពឹងសង្ឃឹមថាទោសរបស់យើងនឹងត្រូវបានលើកលែងឬក៏បន្ធូរបន្ថយដូចនោះទេបាទ